ជំរាបសួរសួស្តីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបបងប្អូនសាជាថ្មីទីរៃថ្ងៃនេះខាងបងប្អូនបានណែនាំពីប្រភេទទូអាចស្រ័យបងគឺជាប្រភេទឆ្នាំងស្ពង់សម្រាប់ពុកម៉ែបងប្អូនដែលគាត់កំពុងតែស្វែងរកបងបងណាដែលគាត់កំពុងតែថាឥឡូវនេះគឺត្រូវរំលឹកការពុកម៉ែបងប្អូនជាមែនតើដោយសារឥឡូវនេះគឺពុកម៉ែបងប្អូននៅផ្ទះច្រើនអសូវចេញជាពលទេអញ្ចឹងគាត់អាចជ្រើសរើសជាប្រភេទឆ្នាំងស្ពង់នេះយកទៅស្ពង់បានបងបងណាដែលគាត់មានទូស្ពង់ស្រាប់អញ្ចឹងណាបងប្រភេទនេះគឺឆ្នាំងចំណោះគឺរហូតដល់2.6 លីត្របងហើយចំពោះកម្ដៅបើវាមានរហូតពីលេខ1ដល់លេខ9ណាអញ្ចឹងគឺវាក្ដៅល្អសម្រាប់បងធំបានថាបងធំដាក់លេខ5លេខ6លេខ7អីគឺអាស្រ័យទៅលើការបងដាក់ទេឲ្យតែបងធំនឹងកម្ដៅបងវាបានហើយចំពោះនីតិបើវាគឺពេលដែលបងបើកមកគឺវាមាន45នាទីបងអាចកំណត់ដល់50នាទីដល់1ម៉ោងអីក៏បានដែរគឺអាស្រ័យទៅលើការពុកម៉ែបងប្អូនចង់បានទេហើយចំពោះឆ្នាំងនេះគឺប្រើភ្លើង220យើងធម្មតាកម្លាំងវ៉ាត់វាបង1000វ៉ាត់បងណាហើយខាងក្នុងគឺជាប្រភេទដែក inox សុទ្ធតែម្ដងបងណាហើយវាមានកលក្ខសម្រាប់បងដាក់ជាប្រភេទទឹកធំប្រហែលក៏បានដែរតែបងត្រូវមើលដែរបងអត់ត្រូវបើករហូតដល់អស់ទឹកពេកទេណាបងណាហើយនេះគឺកម្របរបស់វាគឺកន្លែងនេះគឺកន្លែងដែលបងតទយោពីនេះតទយោពីឆ្នាំងហ្នឹងទៅទូស្ពង់អញ្ចឹងគឺឆ្នាំងនេះគឺនៅខាងក្រៅទូសម្រាប់ពុកម៉ែបងប្អូនគូអត់ត្រូវឲ្យពុកម៉ែបងប្អូនដាក់ខាងក្នុងឆ្នាំងក្នុងទូទេគឺបងដាក់នៅខាងក្រៅទូសម្រាប់បងបងដែលគាត់ស្ពង់ណាហើយចំពោះអានេះគឺមានឈុតបើវាមានតយោថែមជូនហើយនេះគឺសម្រាប់បងដាក់នៅខាងក្នុងទូស្ពង់របស់បងបងណាគឺបងអាចដាក់តពីតយោអានេះមកចំពោះនេះមកហើយនឹងជាមួយនឹងនេះមកតអានេះដាក់ក្នុងទូស្ពង់អានេះខាងក្រៅហើយបងតតយោចូលមកហើយនេះចេញចំហាយនៅក្នុងទូស្ពង់របស់បងតែម្ដងបងណាហើយកន្លែងនេះគឺកន្លែងដែលបងតមុខតយោហើយនេះគឺផែបើសិនបងថានៅក្នុងទូនឹងបងអត់មានពីណាគេនៅចិត្តនឹងមកអាចពិផលបានទេបាត់ឆ្នាំងអញ្ចឹងបបាក់បងអាចប្រើជាប្រភេទតេឡេក៏បានដែរព្រោះឈុតនេះគឺមានតេឡេសម្រាប់បងពជាបានទៀតអញ្ចឹងពុកម៉ែបងប្អូនណាដែលគាត់កំពុងតែស្វែងរកជាប្រភេទឆ្នាំងឆ្ពង់អញ្ចឹងគាត់អាចជ្រើសរើសជាប្រភេទឆ្នាំងឆ្ពង់ខាងបងប្អូននេះបានឆ្នាំងឆ្ពង់ខាងបងប្អូនគឺមានច្រើនលីត្រច្រើនចំណុះសម្រាប់ពុកម៉ែបងប្អូនត្រូវការអញ្ចឹងពុកម៉ែបងប្អូនណាមានចំណាប់អារម្មណ៍គាត់អាចធ្វើការកម្ងឆ្នាំងខាងបងប្អូនបានឬក៏បងបងចង់ប្រភេទជាកំងជាប្រភេទឈុតហ្មងក៏ខាងបងប្អូនមានដែរទាំងទូទាំងឆ្នាំងក៏មានបងកំងតទូក៏មានក៏កំងតឆ្នាំងក៏មានដែរអញ្ចឹងពុកម៉ែបងប្អូនណាចង់បានគាត់អាចធ្វើការកំងឥឡូវនេះបងណានឹងទទួលបានតម្លៃពិសេសបងបងដែលគាត់បានមើលវីដេអូនេះហើយជួយ share ខាងបងប្អូនមួយផងណាបងណាអរគុណ